កត្រឹមជាប់ថ្ងៃទី12ខែមិនិលឆ្នាំ2022ក្រសួងសុខាភិបាលនិងក្រសួងក ապ ិជាតិបានចាប់វ៉ាសាំងការពារកូវីដ -19 ជូនដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន14លាន745,7354នាក់ក្នុងនោះរួមមាន1អាយុចាប់ពី18ឆ្នាំឡើងមានចំនួន10លាន253,510នាក់2អាយុចាប់ពី12ឆ្នាំដល់18ឆ្នាំមានចំនួន1លាន822,000 2927អ្នក3អាយុចាប់ពី6ឆ្នាំដល់12ឆ្នាំមានចំនួន2លាន37,969អ្នក4អាយុ5ឆ្នាំមានចំនួន346,725អ្នក5អាយុ3ឆ្នាំដល់5ឆ្នាំមានចំនួន246,743អ្នកនេះបើយោងតាមរបាយការណ៍ផ្សព្វផ្សាយពីក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Freshnews ទទួលបាន វិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ